ខ្ញុំដល់គូរកមើលយូរនៅឯណាគូខ្ញុំអ្នកទីក្រុងឬចំការថតស្គមប៉ុណ្ណាឃ្លានចង់ស្គាល់ណាបើគូខ្ញុំនាងអ្នកលេងខ្លួនលើសម័យរៀបសក់ហើយឡើយស្លៀករៀបឆែកសុំកុំយល់នាំជួបពុកម៉ែគាត់នឹងភ្ញាក់គាត់នឹងឆ្ងល់ជីសួរឬគល់ថា